បាទជំរាបសួរពុកម៉ែបងប្អូនបាទខានចេញវីដេអូយូរហើយឥឡូវសូមចេញមួយឃ្លីបក្នុងកម្មវិធីជួបជុំបងប្អូនប្រុសស្រីមកតលេងស្រុកកំណើតនៅខាងស្គលព្រៃឈរវត្តថ្មីតលេងបងប្អូនដោយសារតែខ្ញុំបាទអភិការលក់ដូររកស៊ីជាង2ខែទៅហើយលើខ្ញុំបាទអត់ទាន់ចេញលក់ខ្ញុំបាទមកលេងទៅជុំបងប្អូនទាំង4នាក់របស់ខ្ញុំបាទ ស្រាប់ទាំងអស់7 8នាក់ទាំងបងថ្លៃបងថ្លៃពីបងត្រីពៅរបស់ខ្ញុំបាទនេះបងត្រីពៅឲ្យឈុតនេះបងស្រីទី3ជុំគ្នាទិញសកោទិញគ្រឿងសមុទ្រមកធ្វើជាគួរនៅភ្នំដើម្បីហូបចុកទទួលប្អូនមកលេងទិញទួយស្រួយស្ដើងពេលរសៀលម៉ោង3ម៉ោង4ល្ងាចនៅខាងក្រៅផ្ទះជាណាបងប្អូនធាក់ស្រឹប ហូបចុកទៅយើងដាក់កេះពីកេះជាក់ជាក់ក៏ផាច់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 ទៅដើម្បីជួបបងយើងសប្បាយរីករាយនិយាយលេងកៅកាកាយទៅនេះបងថ្លៃបងថ្លៃធំបងថ្លៃធំប្តីរបស់បងស្រីធំខ្ញុំផ្អែពណ៌ខៀវនេះចំណែកឯងបងថ្លៃពៅផ្អែពណ៌ខៀវនេះចាប់តកនេះជាប្តីរបស់បងស្រីពៅរបស់ខ្ញុំបាទផ្អែលឿងនេះប្រើដូចគ្នាបងប្អូនប្រើលិចប្រើកាប់ស្អីឲ្យមុខស្អីឲ្យក្រោយគ្នាវិញវល់មកដល់ដីអសារពុនប្រើញាត់ទេកតាប់អស់ដូចកូនសត្វត្រូវទឹកចំណែកឯនេះដៃបំបំទៅក្រហមនេះនេះប្រពន្ធរបស់ខ្ញុំបាទនេះអធិប្បាយនេះឯងបងប្អូនគ្នាមិនសូវចេះហូបចុកអីទេកំប៉ុងនេះអស់ហើយចូលចិត្តសប្បាយតបមុំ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 ចិត្តស្បាយណាស់បងចិត្តមួយខ្ញុំស៊ីចុកមុខកាពីនឹងចូលចិត្តប៉ុន្តែផឹកស៊ីគេឯងមិនចេះទេដីចេះដីទាំងអង្គុយអង្គុយឲ្យប៉ែនឲ្យស្អីបញ្ចុះពីលើក្រែឡើងកុំញ៉ៃញ៉ៃជាមួយខ្ញុំបងប្អូនចឹងជួយបងប្អូនផឹកអាកាយបាទទៅលេងស្រុកដងដងចេះនិយាយប្រាប់បងប្អូនយើងអរគ្នាចេះស្រឡាញ់គ្នាបងប្អូនយើងមានក្រល្អជាងនេះចេះស្រឡាញ់គ្នាកុំធ្វើទាស់ទេទើបពីមើលមកយើងជាសាមគ្គីគ្នាជាអីចឹងណាបងប្អូនកុំទៅអប់ពើមឆ្ងាយគ្នាឈ្នានេះគ្នាចឹងណាឡាញ់គ្នាចុកគ្នាទៅណាមានលុយទិញហូបចុកទៅណាអត់ហូបចុកមួយគ្នាទៅកើនមកអាងអស់បងប្អូនមើលបងប្អូនមានតែ4នាក់សាច់ថ្លៃ4នាក់ទៅមកទាំងអស់8នាក់ដែរបងប្អូនមិនចាញ់គ្រួសារគេអ្នកអ្នកដែលមានសមាជិកច្រើនណាហើយមកវ៉ែសាច់រឿងរបស់យើងមកវិញក៏ចូលមានសមាជិកប្លែកមុខមួយបងប្អូននេះកាត់ពីស្រអាយខាងរបស់យើងហ្នឹងតារាកំប្លែងបើសិនមានផឹកស៊ីមានហៅគាត់មកកំប្លែងសឹកអាកាយដល់ពេលគេបងទៀតទៀតខ្លែកខ្លាក់ខ្លែកខ្លាក់ឲ្យបងប្អូនហ្នឹងខ្លែងសាក់ទឹកហ្នឹងគាត់ហ្នឹងគឺមុខគាត់ហ្នឹងណាអធិប្បាយបណ្ដាសាច់បណ្ដាហ្នឹងឯងអានេះបងប្អូនថ្លៃចឹងហ្នឹងទៅកាន់កូនផងអីផងឆ្លេឆ្លាឆ្លេឆ្លាផឹកមួយម៉ាត់រត់មួយម៉ាត់ផឹកមួយម៉ាត់ទៅនេះមួយម៉ាត់មានបានពេញមាត់ពេញកោដូចជាតិចបងប្អូនសាច់គោខ្មងខ្មងខ្ញុំណាមុនអធិប្បាយសាច់គោយកមកអាំងតាមជាមួយបងថ្លៃប្រុសខ្ញុំនោះអស់ពីបេះដុំដែរមុននឹងគេចាប់ដើមធ្វើគួរលំភ្លុំនេះបើកឆាក់ដំបូងពីអ្នកបងថ្លៃដែរចៅឆាយគេថាបើកជើងព្រួលមុនណាបងប្អូនបើជើងព្រួលសាក់មើលវាឆ្ងាញ់ប៉ុណ្ណាហ្នឹងជាតិជាតិរបស់គេណាឃើញមុខតាងទៀតឃើញមុខចង់តែសើចដែរខ្ញុំបាទបងប្អូនឃើញមុខដងម្ដងបើផឹកអត់នឹងគាត់ក៏មិនសប្បាយដែរគាត់ហ្នឹងបងថ្លៃខ្ញុំដើររចដើរកាត់ជុល1ជុល2ទៅបងប្អូនហ្នឹងអូមានតែប៉ុណ្្នឹងបងប្អូន